បាទក៏សូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលចូលចិត្តលេងនៅឆ្នោតវៀតណាម។ អញ្ចឹងថ្ងៃនេះវិលមកកាន់ការតម្រូវឆ្នោតវៀតណាម ឆ្នោតយួនណាពុកម៉ែបងប្អូន នៅថ្ងៃទី14ខែ12 2025។ អញ្ចឹងថ្ងៃនេះ admin អត់បានអឺទៀងផ្ទាត់នៅតម្រុយជាមួយនឹងលទ្ធផលទេ admin មកឲ្យតម្រុយតែម្ដងណា។ អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានទស្សនាវីដេអូនេះហើយ ក៏ជួយចុច like ក៏ដូចជាចុច subscribe ឲ្យ admin ម្នាក់មួយ ចុចជាដាក់សញ្ញាកណ្ដឹងផងណាពុកម៉ែបងប្អូនយើង។ OK អញ្ចឹងសម្រាប់លេខតម្រុយ admin ឲ្យដំបូងគឺសម្រាប់ពីរលេខ admin ឲ្យ35 39និង62 74ណា។ អញ្ចឹងសម្រាប់តម្រុយពីរលេខ admin ឲ្យ35 35ពុកម៉ែបងប្អូនលេងលើក្រោមទៅ ហើយ39ពុកម៉ែបងប្អូនលេងគុណ39 93 ហើយនឹង62លើក្រោមដូចគ្នា និង74គុណ74 47ពុកម៉ែបងប្អូនយើង។ OK តើយើងទៅមើលនៅលទ្ធផលលេខធំទាំងអស់គ្នា គឺតម្រុយលេខធំទាំងអស់គ្នា admin ឲ្យ345គុណនិង769គុណ។ អញ្ចឹងសម្រាប់លេខ3លេខ admin មានតែ2ខ្ទង់ឲ្យពុកម៉ែបងប្អូន ហើយសម្រាប់លេខអូគឺអូខ្ទង់30និងអូខ្ទង់6ណាពុកម៉ែបងប្អូនយើង។ អញ្ចឹងសកម្មថាពុកម៉ែបងប្អូនបែបានតាមដាននៅតម្រុយឆ្នោតយួននៅថ្ងៃ14 ពេញចិត្តយកទៅផ្សងសំណាងត្រូវ កុំភ្លេច comment ជូន admin ផងណាពុកម៉ែបងប្អូនយើង comment ដាក់ថ្ងៃស្រាប់ថ្ងៃទី15ណា។ ចឹងពេលដាក់វីដេអូក្រោយទៅ ពុកម៉ែបងប្អូនជួយ comment ប្រាប់ថាបានយកទៅផ្សងហ្នឹងហើយបានត្រូវទាំងអស់គ្នាណា។ OK អញ្ចឹងចុងក្រោយក៏ជូនពរពុកម៉ែបងប្អូនរកទទួលទានមានបានតំណាំអូណាប្រកបដោយសុខសុវត្ថិភាព។ អញ្ចឹងពី admin ឃ្លាំងឆ្នាំមួយក៏សូមគោរពលា ជួបគ្នានៅវីដេអូក្រោយទៀត។ បាទសូមអរគុណ។